Speaker ដ៏ល្បីល្បាញលំដាប់ថ្នាក់អន្តរជាតិផលិតក្នុងឆ្នាំ2026បានមកដល់ទីផ្សារកម្ពុជាហើយនេះគឺ Zealot ZE51 ដែលជា Bluetooth speaker ជំនាន់ថ្មីស៊េរីចុងក្រោយរបស់ក្រុមហ៊ុន Zealot ដែលផលិតឡើងយ៉ាងយកចិត្តទុកដាក់បំផុត ជាពិសេសទៅលើគុណភាពសំឡេង រូបរាងដ៏ប្រណិតទាន់សម័យនិងប្លែកភ្នែកជាមួយនឹង microphone ជំនាន់ថ្មី ដែលមានភាព unique ផ្ទាល់ខ្លួនរបស់ Zealot តែម្ដង ដំណើរការទៅដោយ three-way system ដែលធ្វើឲ្យ speaker ជំនាន់ថ្មីមួយគ្រាប់នេះបញ្ចេញសំឡេងស្ទើរតែមិនគួរឲ្យជឿនិងកម្ររកបានក្នុងឆ្នាំ2026នេះសំឡេងបុកបានជ្រៅធ្ងន់រណ្ដំចិត្តមិនចាក់ត្រចៀកពិតជាពីរោះរណ្ដំខ្លាំងមែនទែនភ្លើង LED រំលេចយ៉ាងទាន់សម័យ2026តែម្ដង ទំហំថ្មដល់ទៅ48,000មីលីអំពែដែលជាកម្រិតមួយធំខ្លាំងមែនទែននិងកាន់ថ្មបានយូរម៉ោងភាពដ៏កម្ររកបាននៃ Zealot ZE51 នេះគឺបងប្អូនមិនគួរមើលរំលងឡើយក្នុងឆ្នាំ2026នេះជាភាពឥតខ្ចោះទាំងរូបរាងទាំងសំឡេងទាំងការច្រៀងខារ៉ាអូខេទាំងភាពទំនើបផ្សេងផ្សេងៗដូចជាមុខងារ OTG ដែលផលិតឡើងសម្រាប់ការថតសំឡេង cover បទចម្រៀងបានយ៉ាងច្បាស់ពីរោះដូចនៅក្នុងស្ទូឌីយោអញ្ចឹងជាមួយនឹងមុខងារប្រើប្រាស់នៅលើ app ទូរស័ព្ទដៃ app របស់ Zealot ផ្ទាល់ដែលមានមុខងារ AI បង្កើតនៅភ្លេងសុទ្ធដោយខ្លួនឯងបានទៀតផង ជារួមមកប្រសិនបើបងប្អូនចង់បាន speaker មួយឈុតដែលមានភាពឥតខ្ចោះបែបនេះនិងផលិតក្នុងឆ្នាំ2026ដែលមានការ update យ៉ាងទំនើបបងប្អូនពិតជាមិនគួរមើលរំលងជាមួយនឹង Zealot ZE51 នេះឡើយបងប្អូនក៏អាចធ្វើការបង់រំលោះឬមួយក៏ទិញដាច់បានផងដែរ។